ការបៀតបៀនផ្លូវភេទគឺជាអ្វីការបៀតបៀនផ្លូវភេទគឺជាការនិយាយរឿងកំ្លែងបែបអាហាភាសដែលគេមិនចង់ស្ដាប់ការបង្ហាញរូបភាពអាហាភាសដែលគេមិនចង់ឃើញការសួរសំណួរបែបអាហាភាសកាយវិការឬសំឡេងបែបអាហាភាសសំណើឬការលួងលោមក្នុងគោលបំណងផ្លូវភេទការប៉ះអោបថើបការធ្វើសរសៃឬអង្អែលខ្លួនប្រាណដោយគ្មានការអនុញ្ញាតការហៅឈ្មោះមិនសមរម្យការគំរាមកំហែងឬបង្ខំឲ្យជនណាម្នាក់រួមភេទដោយគ្មានការយល់ព្រមពីសមីខ្លួនតើការបៀតបៀនផ្លូវភេទកើតមាននៅកន្លែងណាខ្លះការបៀតបៀនផ្លូវភេទអាចកើតមានឡើងនៅកន្លែងណាមួយដូចខាងក្រោមរោងចក្រផ្សារឬហាងទំនិញភោជនីយដ្ឋានកន្លែងកំសាន្តផ្ទះនិងសាលារៀនអ្នកប្រព្រឹត្តអំពើបៀតបៀនផ្លូវភេទអាចជាអ្នកគ្រប់គ្រងអ្នករួមការងារភ្ញៀវអ្នកមើលការអ្នកលក់និងអ្នកទិញតើការបៀតបៀនផ្លូវភេទជាបញ្ហាសិទ្ធិមនុស្សដែរឬទេប្រាកដណាស់គ្រប់រូបភាពនៃអំពើហិង្សានៅកន្លែងការងារគឺជាបញ្ហាសិទ្ធិមនុស្សព្រោះវាទាក់ទងនឹងបញ្ហា Gender ហើយនៅពេលមានការបៀតបៀនផ្លូវភេទកើតឡើងវាត្រូវបានគេមើលឃើញថាជាការរំលោភសិទ្ធិលើស្ត្រីឬបុរសត្រូវចងចាំថាការបៀតបៀនផ្លូវភេទអាចជាអំពើខុសច្បាប់ហើយការដាក់ពីដីនិងផ្ដន់ពីទោសអាចធ្វើឡើងតាមនីតិវិធីផ្សេងផ្សេងដើម្បីបញ្ចប់ការបៀតបៀនផ្លូវភេទទី1យើងត្រូវស្វែងយល់ពីមូលហេតុឬគល់នៃបញ្ហានិងទី2យើងត្រូវយល់ដឹងពីបរិបទរើសអើងនៃតំបន់វប្បធម៌សង្គមផ្សេងផ្សេងគ្នាតើអ្នកត្រូវធ្វើដូចម្ដេចប្រសិនបើរកឃើញថាអ្នកកំពុងត្រូវបានគេបៀតបៀនផ្លូវភេទជាដំបូងបង្អស់អ្នកត្រូវនិយាយថាទេជាដាច់ខាតទី2អ្នកត្រូវតែរាយការណ៍ទៅកាន់ប្រធានគ្រប់គ្រងឬមនុស្សដែលនៅជុំវិញខ្លួនដែលអ្នកទុកចិត្តបំផុតទី3ធ្វើការពិគ្រោះយោបល់ឬប្រឹក្សាជាមួយមិត្តភ័ក្តិឬអ្នកជំនាញទី4ជូនដំណឹងឬដាក់ពាក្យបណ្ដឹងទៅអាជ្ញាធរមានសមត្ថកិច្ចក្នុងករណីចាំបាច់សូមស្វែងយល់បន្ថែមអំពីបញ្ហាបៀតបៀនផ្លូវភេទនិងបន្តចែករំលែកព័ត៌មាននេះទៅកាន់មនុស្សជិតអ្នកដើម្បីបញ្ចប់អំពើបៀតបៀនផ្លូវភេទ